ការងារគេរើសជំនួយការកណន័យតែពេលចូលធ្វើការពិតប្រាកដកាន់ការងារ7មុខតើបងប្អូនណាខ្លះដែលកំពុងជួបប្រទះបទពិសោធន៍ការងារបែបនេះដែរសូមជួយចែករំលែកបទពិសោធន៍បន្តិចមើលបងប្អូនបើចង់ខ្លាយជាអ្នកដឹកនាំត្រូវធ្វើការងារឲ្យលើសពីអ្វីដែលសរសេរនៅក្នុង JD របស់បងប្អូនកាលពីឆ្នាំ1998ខ្ញុំបានបដូរការងារទៅធ្វើការងារពេញម៉ោងវិញខ្ញុំធ្វើការងារជាជំនួយការផ្នែកហិរញ្ញវត្ថុក្រៅពីការងារជំនួយការដែលចុះបញ្ជីគណនេយ្យ bookkeeping អីផ្សេងខ្ញុំក៏បានទៅជួយការងារនៅខ្លែងបេឡាដូចជាការចេញវិក័យប័ត្រការទទួលលុយការរៀបចំបិទបញ្ជីអតិជនជំពាក់ជាពិសេសនោះគឺខ្ញុំទៅសេអក្សរស្អាតដូច្នេះខាងផ្នែក Financial Controller គាត់បានឲ្យខ្ញុំជួយទៅសេ Bank Transfer ដើម្បីវេលុយតាមធនាគារបន្ទាប់មកទៀតដោយសារខ្ញុំចេះ Computer អក្សរខ្មែរផ្នែកហិរញ្ញវត្ថុផ្នែកគ្រប់គ្រងបុគ្គលិកគាត់បានពឹងខ្ញុំឲ្យជួយវាយអក្សរខ្មែរឲ្យគាត់ចាហើយលើសពីនឹងទៀតនៅពេលដែលក្រុមហ៊ុនមាន Marketing Event ខ្ញុំតែងតែចូលរួមជាមួយពួកគេដើម្បីចូលរួមក្នុងការផ្សព្វផ្សាយផលិតផលដែលយើងកំពុងតែលក់នេះដូច្នេះបងប្អូនការងារដែលបន្តិចបន្តួចដែលខ្ញុំបានទៅជួយពួកគាត់ជារៀងរាល់ពេលនេះគឺផ្ដល់ឲ្យខ្ញុំមកវិញនៅចំណេះនិងជំនាញជាច្រើនមុខដែលអាចឲ្យខ្ញុំបានធ្វើការងារបន្តរហូតក្លាយទៅជាថ្នាក់ដឹកនាំរហូតដល់សប្តាហ៍ថ្ងៃនេះការធ្វើការលើសពីមុខតំណែងមិនមែនជាការបំពេញទេគឺជាការរៀបចំខ្លួនរបស់អ្នកសម្រាប់ការឡើងតំណែងនៅថ្ងៃបន្តទៅទៀត